បាទសូមជំរាបសួរមិត្តភ័ក្តិទាំងអស់គ្នានៅក្នុង Facebook បាទថ្ងៃហ្នឹងខ្ញុំមានកម្មវិធីមួយទៀតហើយដើម្បីប្រាប់ដល់មិត្តភ័ក្តិទាំងអស់គ្នាបាទកម្មវិធីហ្នឹងកម្មវិធីនេះឈ្មោះថាកម្មវិធី Ghost Detector បាទកម្មវិធីនេះកម្មវិធីហ្នឹងហៅកម្មវិធី scan បាទថាយើងនៅកន្លែងហ្នឹងថានៅកន្លែងយើងនៅនឹងមានវិញ្ញាណឬក៏ខ្មោចដឹងអញ្ចឹងយើងអាច scan បានដឹងបាទអញ្ចឹងបងយើងចូលទៅក្នុង Play Store បាទនេះអ្នកនរគ្នាវាយពាក្យ Ghost Detector បាទហើយចុច search ទៅបាទរាប់ពីលើមកទី5បាទនេះកម្មវិធីនេះ install ទៅហើយដោយសារកម្មវិធីខ្ញុំ install ហើយខ្ញុំបើកអូខេ ទឹកភ្នែកអូនហូរបងស៊ូអូនមិនតបស្ដីផ្ដាច់ស្នេហ៍ទាំងចិត្តអាល័យព្រោះអ្វីក្តីស្នេហាយើង បាទកម្មវិធីហ្នឹងវាកំពុងតែ scan ចិត្តមិនបានបើត្រូវឃ្លី បាទកំពុង scan រកវិញ្ញាណថាកន្លែងយើងនៅយើងក៏កន្លែងស្នាក់នៅយើងមានវិញ្ញាណឬក៏ខ្មោចហ្នឹងអាច scan ដឹងថាមានវិញ្ញាណឬអត់ បាត់អ្វីអ្វីគ្រប់យ៉ាង សូមចាំវាកំពុងតែ scan រក ចិត្តផ្ដើមឯកាមិនចង់ឡាយបែកពីកនយ៉ានអូនទៅ បាទអញ្ចឹងវាដាក់នៅ13ម៉ែត្រពីមុខខ្ញុំហ្នឹងវាមានវិញ្ញាណបាទឲ្យ scan វាដាក់អក្សរហ្នឹងបាទសូមចាំអញ្ចឹងវាដើររហូតកម្មវិធីវាដើររហូតបានលុបបន្តិចនេះទៅនៅពីមុខខ្ញុំ400ពីនេះវាលុតរហូតឲ្យតែមានវិញ្ញាណខាងមុខនោះគឺវា scan ប្រាប់ថាម្ដុំយើងនៅគឺមានវិញ្ញាណគឺមានអីចឹងហ្នឹងហើយកម្មវិធីហ្នឹងគឺតែប៉ុណ្្នឹងបាទ ឆេះរលដួងចិត្ត ហ្នឹងហើយអរគុណច្រើនសម្រាប់ទស្សនាកម្មវិធីនេះបាទ អូនឈាន